بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين. السلام عليكم ورحمة الله وبركاته. الحمد لله ثنيني جنجور الحديث في روي مقيبي تاتيب نكنم جبوكني. وعنه قال قال رسول الله صلى الله عليه وسلم: من مر في شيء من مساجدنا أو أسواقنا ومعه نبل فليمسك أو ليقبض على لصالها بكفه أن يصيب أحدا من المسلمين منها بشيء. رواه البخاري ومسلم. نقرا حديث لي نبي صلى الله عليه وسلم جان بجي أقراب جيرن تا كا ديل ثوى أي فاقبال ركا ثوى أي مد ឬក៏ធ្វើឲ្យរបួសដល់អ្នកដទៃគឺច្បាប់ឥស្លាមហាមឃាត់យ៉ាងចឹងនៅវាសំប្រាប់នៅក្នុងកន្លែងនេះណាជាមួយនឹងសម្រាយនៅក្នុងហាឌីសនេះអំពីអប៊ីមូសាអ៊ីលអាសារីរ៉ាឌីយ៉ាឡោះអានហូគាត់បាននិយាយថានប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាឡាមមានប្រសាសន៍ថាមិនមររ៉ាហ្វីឆៃអ៊ីនមីនម៉ាសាជីឌីណាបុគ្គលណាដែលឆ្លងកាត់មស្ជីដមស្ជីដរបស់យើងអូអស្វាកៃណាឬក៏ផ្សារផ្សាររបស់យើងទាំងទីតាមទីផ្សារវមអហូណាបលុនដោយគាត់មានព្រួយព្រួយព្រួយមុតសួរចាយ៉ាងមុតនៅដីហ្វលយុមសេកអូលីយ៉ាកបិតអាឡានីសូលីហាប៊ីកាហ្វីជួយឲ្យគាត់កាន់មុខព្រួយរបស់គាត់ដោយដៃរបស់គាត់មានថាឲ្យគាត់ដោមុខព្រួយរបស់គាត់ហ្នឹងកុំឲ្យប៉ះពាល់ដល់នៅដីអីយូសៃបាអាហាដាមមីនអលមូស្លីមីនមានហាបិឆៃខ្លាចក្រែងប៉ះពាល់រដ្ឋដល់អ្នកឥស្លាមណាម្នាក់ចង់យល់ថាណាប៊ីសល្លឡោះអាលៃសាប្រាប់ថាណូណាក៏ដោយដែលដើរឆ្លងកាត់មស្ជីដឬក៏តាមទីផ្សារអីហ្នឹងមានមុខព្រួយមានព្រួយមានមុខស្រួយឲ្យគាត់កាន់អាកន្លែងមុខហ្នឹងទៅដើម្បីការពារកុំឲ្យមុតនៅដីវាមិនមែនមានវាមិនមែនត្រឹមតែមស្ជីដឬក៏ទីប្រជុំជនឬក៏មស្ជីដទេសំខាន់ទីកន្លែងណាដែលមានមនុស្សច្រើនដែលមានមនុស្សកកកុញណាហើយគាត់មានព្រួយពីសម័យមុនប្រើព្រួយតែសម័យយើងឥឡូវមិនមានព្រួយទេណាគឺអ្នកខ្លះមានរបស់មុតអាវុធមុតយ៉ាដូចជាកំបិតឬក៏ពូថៅឬមួយក៏ឡាមឬក៏អ្វីផ្សេងផ្សេងដែលគាត់យកតាមជាប់នឹងខ្លួនដែលអាចមុតអ្នកដទៃដែលអាចធ្វើឲ្យអ្នកដទៃរបួសស្នាមដោយសាររបស់ដែលគាត់យកតាមខ្លួននេះណាណាប៊ីសល្លឡោះអាលៃហ្សាំប្រាប់ឲ្យក្តោបវាចង់និយាយថាឲ្យចង់ឲ្យរុំវាឬមួយក៏ឲ្យដាក់នៅក្នុងប្រអប់ឬក៏ស្រោមឬក៏អ្វីផ្សេងផ្សេងធ្វើយ៉ាងម៉េចណាកុំឲ្យមុតអ្នកដទៃនេះច្បាប់ឥស្លាមតម្រូវឲ្យយើងធ្វើដូច្នេះដើម្បីការពារជីវិតអ្នកដទៃដើម្បីការពារកុំឲ្យគ្រោះថ្នាក់ដល់អ្នកផ្សេងដោយសារតែយើងនេះអញ្ចឹងហើយច្បាប់ឥស្លាមតម្រូវឲ្យយើងការពារខ្លួនរបស់យើងហើយការពារខ្លួនអ្នកដទៃដែរមិនមែនមានន័យថាយើងការពារតែខ្លួនយើងមិនការពារជីវិតអ្នកដទៃអត់ទេណាយើងត្រូវតែការពារជីវិតអ្នកដទៃបើទោះបីជាយើងធ្វើនឹងដោយអចេតនាក៏ដោយប៉ុន្តែសំខាន់គឺយើងរៀបចំធ្វើចិត្តទុកដាក់ធ្វើយ៉ាងម៉េចណាកុំឲ្យវាមុតណាកុំឲ្យវារបួសដល់អ្នកដទៃអសោះប្រសិនបើគាត់មានការប្រយ័ត្នប្រយែងទេអាចមុតអ្នកផ្សេងគាត់ឧទាហរណ៍តើបើគាត់យករបស់មុតដាក់ជាប់តាមខ្លួនគាត់អាចរុំឬក៏គាត់អាចដាក់នៅក្នុងប្រអប់ឬក៏គាត់អាចទុកដាក់នៅកន្លែងណាមួយដែលល្អដែលស្អាតដែលថាមានសុវត្ថិភាពកុំឲ្យមុតដល់ដីណាអានឹងវាជាការល្អមែនទែនពីព្រោះច្បាប់ឥស្លាមគឺថែរក្សាជីវិតរបស់យើងហើយក៏ជីវិតអ្នកដទៃផងដែរអញ្ចឹងកន្លែងនេះបង្ហាញថាច្បាប់ឥស្លាមគឺល្អណាស់ល្អមែនទែនណាមិនឲ្យប៉ះពាល់មកលើខ្លួនប្រាណហើយក៏មិនឲ្យប៉ះពាល់ទៅលើអ្នកដទៃដែរណាធ្វើយ៉ាងម៉េចណាគឺការពារជីវិតទាំងអស់អ្នកខ្លះគាត់មិនបានប្រយ័ត្នប្រយែងទេឬក៏គាត់ចេតនាចង់ឲ្យមុតអ្នកដទៃចេតនាចង់ធ្វើឲ្យគេរបួសស្នាមដោយសារគាត់ចេតនាចង់សម្លាប់គេឯងទៅវិញចង់សម្លាប់អ្នកដទៃទៅវិញអាហ្នឹងទោះវាកាន់តែធ្ងន់ទៅទៀតហើយណានេះណាវាសំប្រាប់មិនប្រាប់ឲ្យរុំឬមួយក៏ឲ្យធ្វើយ៉ាងម៉េចកុំឲ្យគ្រោះថ្នាក់ដល់អ្នកដទៃតែមានអ្នកខ្លះទៅគាត់ចេតនាចង់ធ្វើបាបអ្នកដទៃចេតនាចង់ឲ្យអ្នកដទៃរបួសស្នាមដោយសារគាត់ចេតនាចង់ឲ្យអ្នកដទៃគ្រោះថ្នាក់ធ្ងន់ធ្ងរដោយសារគាត់ទៅវិញអាហ្នឹងគឺដោយសារធម៌មែនទែនណាប្រសិនណាបើយើងមានចរិតអញ្ចឹងឬក៏មានគំនិតចឹងហ្នឹងសូមយើងកែប្រែណាសូមយើងកែប្រែពីព្រោះអ៊ីស្លាមគឺចេះឲ្យតម្លៃគ្នាចេះឲ្យយោគយល់គ្នា
ប្រសិនណាបើគេធ្វើជួនពេលខ្លះគេធ្វើដល់អាចេតនាអញ្ចឹងយើងត្រូវមានការយោគយល់គ្នាណាមិនត្រូវធ្វើអ្វីដែលជាអាចថារបួសស្នាមដល់គេនោះទេបើសិនណាបើយើងយោគយល់គ្នាចេះអធិស្ស្រ័យឲ្យគ្នាវាជាការល្អមែនទែន وهذا وصلى الله على نبينا محمد وعلى آله وصحبه وسلام عليكم ورحمة الله وبركاته.